ច្ចេកទេសកាត់អក្សរពញាតិញោមពុទ្ធបរិស័ទទាំងឡាយណាដែលចង់ពធ្វើដូចជាកាត់អក្សរអញ្ចឹងហើយញាតិញោមពុទ្ធបរិស័ទមិនចង់ចំណាយលុយបងប្អូនមិនចង់ចំណាយលុយទៅជួលគេគេធ្វើអស់លុយយើងអាចទិញសម្ភារៈមកធ្វើខ្លួនឯងបានបងនេះធ្វើតាមរបៀបនេះទីមួយគឺយើងនេះធ្វើអាតុកកាត់អង្គហើយវាទៅតុកកាត់សម្រាប់កាត់អក្សរនឹងរួចអស់ហើយតុកកាត់អក្សរនោះយើងអត់ចេះទេយើងអាចកំងជាងធ្វើទៅតាមល្មមល្មមមក10 20ដុល្លារនៅពេញគេមានធ្វើព្រោះដោយបន្តមកគេទៅ print អក្សរនឹងក្រដាសនេះ print អក្សរនឹងក្រដាស print អក្សរមកអក្សរជាភេទក្រដាសយើងឆ្លាញ់ font អីបន្ទាប់ពីយើងឆ្លាញ់ font អីហើយយើងរើមកយើង print ហើយយើងយកវាមកកឹបជាមួយនឹងក្រដាសតង់ព្រោះក្រដាសតង់នេះដូចគុណនេនលោកកំពុងតែដាក់ក្របកឹបកំពុងតែកាត់នេះបន្ទាប់យើងបានហ្នឹងហើយគឺបានយើងយកទៅដោតស្នោយកមកដោតស្នោអញ្ចឹងមកដោតលើស្នោហើយយើងយកមកកាត់ទៅវាកើតជាអក្សរស្នោព្រោះស្រួលមែនទែនព្រោះដោយគុណចាស់ញាតិញោមពុទ្ធបរិស័ទទាំងឡាយណាចង់ធ្វើហ្នឹងគឺអាចធ្វើតាមនឹងបាន បច្ចេកទេសនេះដែលបច្ចេកទេសនេះគឺយើងធ្វើយ៉ាងណាយើងទិញអាមកសួរហ្នឹងមកដាក់ឲ្យវាប៉ះគ្នា couper បើ couper បង្កើតបានជាភ្លើងជាភ្លើងវាក្តៅយើងកាត់ឆេះបើអស់ហើយប៉ុណ្ណា។